សួរអ៊ំពូមីងថ្ងៃនេះគឺបងវត្តថាគាត់បានមកដល់ទីលំនៅឋានវិញហើយបាទដែលគាត់បានយកកូនគាត់ទៅព្យាបាលនៅខេត្តសៀមរាបបាទពេលនេះគាត់បានមកដល់លំនៅឋានហើយខ្ញុំនឹងយកថវិកាជំនួយរបស់សប្បុរសជនលោកឪពុកអ្នកម្ដាយដែលជួយបាទបងវត្តថាសម្រាប់មើលកូនគាត់ដែលមានជំងឺចំហបេះដូងណាអ៊ំពូមីងបាទអញ្ចឹងហើយថ្ងៃនេះពេលដែលគាត់មកដល់ខ្ញុំនឹងយកថវិកានេះផ្ដល់ជូនទៅដល់គាត់បាទទាំងអស់បាទសម្រាប់ឲ្យគាត់ទុកទូទាត់នៅថ្ងៃក្រោយបាទអញ្ចឹងរីករាយជាមួយខ្ញុំអ៊ំពូមីងចង់ដឹងថាទស្សនវិជ្ជាពេលដែលគាត់មកដល់ពីពេទ្យវិញតើគាត់មានអ្វីខ្លះដែលជារៀបប្រាប់អ៊ំពូមីងបាទនឹងមានពាក្យពេចន៍អ្វីខ្លះដែលគាត់សនំពោទៅដល់អ៊ំពូមីងអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអ៊ំពូមីងបាទបានហើយបាយបងណាបងទិញហូបទៅទិញហូបទេបាទណែមិញថ្ងៃនេះជួបជាមួយស្រីស្អាតបាទមកពីកោះកឡអំពូមីងបាទឈ្មោះស្រីស្អាតវ៉ាថាបាទហើយនោះប្រុសស្អាតមកពីកោះកឡដែរមើលមកអង្គុយនេះតិចមើលបាទប្រុសស្អាតមកពីកោះកឡអំពូពីងឃើញមានផតដើមទ្រូងអំពូមីងបាទបាទថ្ងៃនេះខ្ញុំនាំយកថវិកាដែលសប្បុរសជនលោកឪពុកអ្នកម្ដាយអ៊ំពូមីងគាត់ផ្ដល់ជួយណាចា៎បាទជាជំនួយដែលគាត់ជួយថាសម្រាប់ជីកឡានបាទសម្រាប់ទិញម្ហូបអាហារហូបចោខ្លួនឯងបាទទៅពេទ្យពេទ្យគាត់មិនយកលុយទេក្នុងភេទឧបាហ្នឹងបាទធ្វើពេទ្យកុមារគាត់មិនយកលុយទេប៉ុន្តែអ្វីដែលយើងពិបាកហ្នឹងគឺពិបាកដូចថាយើងចង់ហូបអីអីវាអត់មានថវិកាហូបឬក៏លុយជីកឡានអីទៅវិញទៅមកអញ្ចឹងណាបាទហើយពេលដែលទៅដល់ត្រឡប់មកវិញពេលគាត់ថាយ៉ាងម៉េចបងគាត់ថាដែរខែ6ហ្នឹងអាចទៅមកដល់ទៀតបងទៅមើលបេះដូងវាមិនសាទៀតអញ្ចឹងណាហើយទៅមើលដែរវាខ្វះឈាមខ្វះក្រពះឈាមចាបាទអញ្ចឹងដល់ពេលទៅវគ្គនេះតើបានធ្វើអ្វីខ្លះទៅវគ្គនេះគេបាញ់កាត់ស្មីបច្ចិតបេះដូងឲ្យចាបាញ់ពីក្រោយអញ្ចឹងកូនឯងថ្ងៃគឺចូលសិនមិញណាឈឺអត់ចា
អូនឈឺអត់ឈឺចាខ្ញុំបានចូលទៅគេនាំទៅពេលទៅអញ្ចឹងបងទៅខ្ញុំបានទៅទេឲ្យម៉ែចូលទេឲ្យតកូនទៅអញ្ចឹងណាបាទផាយជាកន្លះម៉ោងគឺថាបាញ់កាន់ប្រស្មីប្រចិតបេះដូងវាតែនៅតែចន្ទចឹងអត់ដែរអត់ផត់ចឹងដែរចាបាទនៅផត់ដែរអូនតែគេថាកុំឲ្យវាហត់កុំឲ្យវាយំអញ្ចឹងឲ្យហូបបបោអញ្ចឹងបងទៅពេលទៅថាបបោខ្ញុំអត់មានសើមានលុយដែរអញ្ចឹងមានអីបើច្រើនអត់សើមានលុយដែរក៏មានខ្លះអត់ចាមានខ្លះខ្លះចាបងមានបោះហូបឆ្ងាញ់ខ្លះអត់ឆ្ងាញ់អញ្ចឹងណាបាទមានជាងការទៅឆ្ងាញ់ជាងការអត់អញ្ចឹងពេលខ្លះទៅដូចជាបោះឆ្ងាញ់ទៅដូចជាកងចាបកងដូចជាក្តាមសមុទ្រអញ្ចឹងទៅចាណាអត់ទៅប្រហុកទៅឆ្លំជូរប្រហើអញ្ចឹងបងតែយំអីគេអត់ឲ្យយំទេអត់ឲ្យយំទេហាមចាមិនឲ្យវាយកូនដែរបាទគេគេឲ្យវាយឲ្យវាយំស្រែកអញ្ចឹងវាហត់អញ្ចឹងម្ដងចាច់រិចគេថាអញ្ចឹងបងចង់ផ្ដាំប្រាប់អ្នកភូមិតតគ្នាបងប្រយ័ត្នលោកក្មេងលេងអីខុសលើលូនដាក់ក្មេងម្ដាយគ្នាពិបាកពិបាកចាហ្នឹងហើយគេសន្យាយ៉ាងកុំឲ្យវាយំមកឲ្យរត់លេងឲ្យកុំឲ្យវាហត់អត់រត់លេងតើបងឲ្យឆ្នាំមកតាឆ្នាំបេះដូងអត់រត់លេងតើកម្លាយដាក់ជើងនេះមកគេឲ្យឆ្នាំបេះដូងមកឲ្យណាត់តើខែ6ទី10តើភាសាទៀតបាទធ្វើមិនហាមខិតឈ្នះក្មេងនេះអំពីមានជើងហាមទេបងទៅពេលចិត្តខ្ញុំដឹងហាមយ៉ាងម៉េចវាធ្លាប់ដើរលេងអញ្ចឹងទៅគាត់ចេះតាមខ្លះមនុស្សធំហ្មងនិយាយចេះស្ដាប់គ្នាហ្មងចូលរួមកូនក្មេងទៀតជាប់អញ្ចឹងការវះកាត់អីអត់មានទេណាអត់មានទេអត់វះទេអត់វះទេចាវាចំហទូចពេកគេអត់ហ៊ានវះទេព្រោះខ្លាចខ្លួនស្នាក់អញ្ចឹងណាបើថាចំហធំគឺវះទៅវាដឹងថាអាហ្នឹងជាគឺថានេះក៏ជាដែរអាប្រឹងលេបឆ្នាំទៅរាល់ខែអញ្ចឹងណាហើយឲ្យឆ្នាំមករហូតនឹងឲ្យឆ្នាំមកលេបអូអញ្ចឹងបើដល់ពេលយើងចំហតូចចេះអត់ហ៊ានវះកាត់ទេចាក៏អត់វះទេគេឲ្យយើងលេបឆ្នាំប្រចិតហើយនឹងបាញ់កាមរស្មីប្រចិតបេះដូងវាវិញអញ្ចឹងណាបាទខ្ញុំបងមើលទៅវាប្រហោងទូចមែនទេបងមើលបេះដូងទៅទឹកទឹកវាប្រហោងទូចមែនទេបងចុះដល់ពេលអញ្ចឹងក្នុងកណាត់ក្នុងរយៈពេលប្រហែលអាទិត្យបងយើងអាចទៅមួយខែគេឲ្យទៅម្ដងបងអូមួយខែទៅម្ដងជារយៈខែចាបើឆ្នាំមករហូតនោះឆ្នាំគេឲ្យមកបាទលេបមួយថ្ងៃពីរដងឆ្នាំបេះដូងហើយវាទូចពេកអញ្ចឹងមកគេអត់វះទេដំណឹងពីបងវ៉ាថាស្រីស្អាតប្រចាំកោះកឡដឹងហើយអង្គពុំមីណាបាទរៀងក៏ស្អាតស្លីមបាទលក់លេបាទអ្នកលក់លេបាទឥឡូវដាច់លេអីដែរហ្នឹងពូមីងបាទអាចាយអត់មានលុយបងដើមមានលុយបងទៅគេផ្ដាច់ហើយក៏មានការបងដើមទុនផ្ដាច់ដែរណាពូមីងណាចាបាទអញ្ចឹងបើយើងអត់មានលុយបងកន្លែងលក់លេទេគេទុកឱកាសឲ្យអ្នកផ្សេងបាទចាបាទអញ្ចឹងគ្រាន់តែជម្រាបប្រាប់អ៊ំពូមីងឲ្យបានតែប៉ុណ្ណេះហើយបងវ៉ាថាក៏បានមកមួយខែទៅម្ដងបងមួយខែទៅម្ដងឲ្យគ្រប់បាន9ខែអូមួយខែទៅម្ដងឲ្យគ្រប់បាន9ខែចាបាន9ខែបាទតែបើគាត់ជួយមកយើងទុកលុយនឹងទៅរហូតអញ្ចឹងណាបងបាទអញ្ចឹងបន្ទាប់មករីករាយសកម្មរីករាយស្ដាប់ម្ចាស់ថាវការដែលគាត់បានផ្ដល់មកសម្រាប់ផ្ដល់ឲ្យបងវ៉ាថាទូទាត់ថាវការដែលទៅព្យាបាលកូនណាចាបងបាទនឹងការចាយវាមិនមែនទូទាត់ឲ្យពេទ្យឲ្យអីទេព្រោះពេទ្យនៅខាងយកលុយទេចាបាទព្រោះបើពេទ្យអត់យកលុយយើងក៏ត្រូវមានការចាយវាបាយទឹកអីក្នុងពេទ្យដែរចាអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអ៊ំពូមីងបាទ1បាទអ៊ំរឿបបាទអ៊ំរឿបនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាបាទគាត់បានផ្ដល់យថាវកាចំនួន150ដុល្លារសហរដ្ឋអាមេរិកសរុបបាទផ្ដល់ឲ្យបងវ៉ាថាចំនួន120ដុល្លារចាបងបាទផ្ដល់ឲ្យក្មួយទូចចំនួន30ដុល្លារបាទពីខាងអ៊ំរឿបនៅឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទអញ្ចឹងថាវការបស់ខាងអ៊ំរឿបគឺមានចំនួន120ចាបាទ2បាទ
លោកពូពេកនិងមីងសំអាតនិងមីងសំអល់បាទកាត់រស់នៅឥណ្ឌីយ៉ាណាសហរដ្ឋអាមេរិកបាទគាត់បានផ្ដល់ជាថវិកាសម្រាប់ទៅពេទ្យចំនួន200ដុល្លារចាបងណាចាបាទទី2បាទទី3បាទលោកពូសាមសឹងនិងភរិយាទូចលៀបអ្នកមីងទូចលៀបបាទព្រមទាំងលោកពូមុំមុតនិងប្រំបិនបាទគាត់បានផ្ដល់ជាថវិកាសម្រាប់ទៅពេទ្យចំនួន150ដុល្លារចាបាទបន្ទាប់មកទៀតទី4បាទអថវកាដែលលោកពូលោកអ៊ំមិនបញ្ចេញឈ្មោះដែលខ្ញុំដកឈ្មោះចេញពី Facebook ដែលមានឈ្មោះ Radi Sem បាទគាត់បានចូលរួមជាថវកាចំនួន70ដុល្លារបាទតែផ្ដល់ឲ្យបងវ៉ាថាចំនួន70ដុល្លារខ្ញុំបាទចំនួន30ដុល្លារណាបងវ៉ាថាចាបងបាទសរុបថវិកាបងវ៉ាថាទាំងអស់មានចំនួនបាទប្រមាណទេសរុបដឹងបងវ៉ាថាអត់ដឹងបងយល់ដឹងសរុបថវិកាបងវ៉ាថាទាំងអស់មានចំនួន540ដុល្លារចាហើយបងវ៉ាថាបានទទួលលុយពីខ្ញុំហ្នឹងប្រមាណថ្ងៃមុនហ្នឹង50បន្ទាប់មកប្រពន្ធខ្ញុំផ្ញើឲ្យ100ទៀតចំនួន150ណាចាបាទអញ្ចឹងថវិកាដែលដកណាដែលដកដែលបងវ៉ាថាបានទទួលហើយនៅសល់ថវិកាចំនួន390ដុល្លារណាបងវ៉ាថានេះមើលណាអត់ចេះមើលហ៎អត់ចេះមើលអត់នេះដឹងចាំមានតែអត់នេះឯងមើលទេឲ្យដឹងចេះឲ្យបងមិនជឿជាក់ទេក៏បូកសរុបទៅបាទប៉ុណ្ណាប៉ុណ្ណាបងថវិកាគាត់ទាំងអស់គឺមានចំនួន540ដុល្លារបងម្ដាយចូលម្បាតហោះដែលសប្បុរសជនលោកឪពុកអ្នកម្ដាយគាត់ផ្ដល់ជួយមកតែបងវ៉ាថាបានទទួលលុយស្រាប់ទៅជាបងហ្នឹងអូនចាបងអូនទៅឲ្យថ្ងៃទៅនេះហ្នឹងទៅពេលហ្នឹងចំនួន150ដុល្លារអញ្ចឹងថវិកាគាត់ដែលនៅសល់390ដុល្លារចាបាទអានេះខ្ញុំឲ្យច្បាស់បាទចឹងថវិកាដែលនៅសល់នេះគឺបកលជូនគាត់បាទសម្រាប់គាត់ទៅពេទ្យថ្ងៃក្រោយអីចាបងចឹងថវិកាសរុបអត់មានលុយដុល្លារទេយើងខ្មែរគ្រប់គ្រងលុយខ្មែរខ្លះទៅបាទលុយដុល្លារឲ្យចូលតែកន្លែងធនាគារនៅសុទ្ធធនាគារទៅទ្វារទៅបាទចឹង1លាន1លាន20 1លាន3 1លាន40 1លាន5 1លាន56ណាបងវ៉ាថានេះជាថវិកាសល់បាទហើយជាចុងក្រោយនេះមានអ្វីជូនពរទៅដល់សប្បុរសជនអត់ខ្ញុំសូមជូនពរលោកពូអ្នកមីងឲ្យទៅណាទឹកជីឆ្ងាយក៏មានតាទេវតាតាមថែរក្សាទាំងអស់គ្នាក្រុមគ្រួសារគាត់ទាំងអស់ដែលបានជួយនាងខ្ញុំបងកូនទៅពេទ្យឲ្យទៅមានក្តីសុខសាន្តតាមផ្លូវទាំងអស់គ្នាក៏បងទូចដែរហើយអាយុវែងយុវែងកុំឲ្យទៅណាចឹងចាអរគុណច្រើនបងចាកុំឲ្យគេជេរពេកចាឲ្យជេរពេកបាទមកហឹកនេះអ្នកនៅក្នុងភូមិមកខ្លះនេះគុណផងថាចែកទ្រព្យសម្បត្តិវិញចែកគ្នាដោយខ្ញុំអោបង្កើតបាត់ហើយពូមិញចែកទ្រព្យសម្បត្តិស្មើគ្នាក៏ឆ្លោះគ្នាដែរវេទនាអោវិញអរគុណបងបាទបាទអរគុណច្រើនហើយឥឡូវនេះដូចជាឪពុកម្ដាយហើយគាត់ដល់សំណពោថាឲ្យគាត់ផ្ដល់តម្លៃឲ្យជាងជាងផងព្រោះជាងជាងគាត់ខំដើរបង្កើតកិច្ចការងារជាមួយខ្ញុំយូរហើយបាទធ្វើការហាលថ្ងៃយូរហើយអញ្ចឹងហើយសូមឲ្យអ្នកភូមិនេះមួយចំនួនផ្ដល់តម្លៃឲ្យក្រុមការងារផងបាទលេងទ្រុះអាតាមេឈើមួយក៏ទៅប្រើគ្នាដែល
វិញតាំងនេះតើធ្វើមិនស្អាតធ្វើមិនល្អតាំងជេរគ្នាតាំងគ្នាហត់តាំងគ្នានឿយនឹងបាទអត់ដឹងទេអត់ដឹងថាគ្នាហត់គ្នានឿយទេបាទតាមការពិតទៅតាំងពីខ្លួនឯងនឹងមិនទាន់បានឲ្យអីគ្នាសំបីតែមកកាក់ម៉ាស៊ីនទេបាទបាត់តាពុំនំយកជំនួយរបស់ថការបស់សពរជនលោកឪពុកអ្នកម្ដាយធ្វើជូនបងប្អូនមែនពិតប៉ុន្តែសូមឲ្យផ្ដល់តម្លៃឲ្យជាងជាងខ្ញុំបានបន្ទូចផងសំណុំពោតាអ្នកនៅក្នុងភូមិនេះទេបាទហ្នឹងហើយកុំឲ្យមើលស្រាលគាត់ព្រោះគាត់ខំបង្កើតផ្ទះបង្កើតអីឲ្យយើងនៅគាត់ហត់ណាស់ក្តៅណាស់ត្រូវឆ្នាំនេះដូចមិនត្រូវទនីយល្មិចវាក្តៅពេកហើយអត់មានភ្លៀងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយនេះរីករាយស្ដាប់ឈ្មោះម្ចាស់ទៀនម្ដងទៀតសាជាថ្មីអ៊ំពូមីងបាទថវិកាទី1ថវិកាពីខាងអ៊ំរៀបបាទចំនួន150ដុល្លារបាទគាត់រស់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាបាទគាត់ផ្ដល់ឲ្យបងវត្តថាចំនួន120ដុល្លារផ្ដល់ឲ្យក្មួយទួយចំនួន30ដុល្លារបាទហើយថវិកាទី2បាទលោកពូពេនិងមីងសំអាតហើយនឹងមីងសំអល់គាត់បានផ្ដល់ជាថវិកាសម្រាប់បងវត្តថាចំនួន200ដុល្លារសម្រាប់មើលជំងឺបាទសម្រាប់មើលជំងឺកូនបាទអញ្ចឹងថវិកានេះប្រកាសរួចម្ដងទៅឲ្យអ៊ំពុកមីងបាទហើយថវិកាទី3បាទលោកពូសាមសឹងនិងអ្នកមីងទូចលៀបបាទនិងលោកពូមុំមុតនិងប្រំប៉ុនបាទចំនួន150ដុល្លារបាទទី3ហើយទី4ម្ចាស់ជំនួយដែលគាត់មិនបានបញ្ចេញឈ្មោះដែលខ្ញុំដកឈ្មោះគាត់ចាញ់ពី Facebook គឺមានឈ្មោះរ៉ានឌីសេមបាទរ៉ានឌីសេមគាត់បានផ្ដល់ជាថវិកាសម្រាប់បងវត្តថាចំនួន70ដុល្លារបាទអញ្ចឹងម្ចាស់ទៀនគាត់រស់នៅសហរដ្ឋអាមេរិកបាទអញ្ចឹងនេះយើងទុកមើលខាងក្រោយមកលើនេះទុកមើលរហូតដល់ពេលបាទចាត់ចែងណាបាទចាត់ចែងឲ្យថវិកាលោកពូសាមសឹងនឹងភរិយាអ្នកមីងទូចលៀបហើយនឹងលោកពូមុំមុតនឹងប្រំប៉ុននេះគឺគាត់ផ្ញើមកតាមរយៈអំបុលទេអំពូមេងបាទតែខ្ញុំអ្នកពួមនំយុធវិការនឹងគាត់ផ្ដល់ឲ្យម្នេះគឺខ្ញុំយកមកផ្ដល់ឲ្យគាត់ទាំងអស់ណាហើយសរុបថវិកាគាត់ទាំងអស់មានចំនួនបាទ540ដុល្លារបាទដែលគាត់ដកយកទៅព្យាបាលនឹងអស់ចំនួន150ដុល្លារហើយដែលថ្លៃមហូបការចាយវាយនៅប្រហែលថ្ងៃនេះហើយថវិកាគាត់នៅសល់390ដុល្លារគឺបានប្រគល់ជូនគាត់ឲ្យអ៊ំពូមីងណាបាទអញ្ចឹងវីដេអូនេះបើមានអានឈ្មោះខុសលោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាខុសទួអសខុសឈ្មោះអីក៏សូមខន្តីនិងអភ័យទោសពីសំណាក់លោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាគ្រប់ក្រុមគ្រួសារហើយជាចុងក្រោយនេះក៏ជូនពរឲ្យអ៊ំពូមីងជាម្ចាស់ទៀននិងម្ចាស់ថវិកាឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើនបាទព្រះតាមជួយថែរក្សាព្រះប្រទានពរទៀវដាឆ្នាំចាស់ផ្លាស់ចូលទៀវដាឆ្នាំថ្មីបិចបិចថែរក្សាលោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាគ្រប់ក្រុមគ្រួសារទាំងអ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទពទុយទាំងក្នុងទាំងក្រៅប្រទេសឲ្យជួបបាទពុទ្ធពោទាំង4ប្រការកាយុវណ្ណសុខៈពលៈក្បីគ្លៀងក្លេតឡើយសត្រូវមកពីមុខឲ្យលលងសត្រូវមកពីខ្នងឲ្យលលាសត្រូវមកពីឆ្ងាយឲ្យខ្លាចជាមិត្តរបស់ណាមិនបានគិតឲ្យកើតឡើងឯងចឹងសូមសុខចម្រើនទាំងអស់គ្នាទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសនៅបណ្ដាលើពិភពលោកទាំងអស់ផងដែរចឹងខ្ញុំបាទពុទូចនិងបងវត្តថាក៏សូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពុំមីងយាយតាចាំជួបគ្នានៅវីដេអូវគ្គក្រោយបន្តទៀតអរគុណច្រើនបាទបាទខំសើចបានច្រើនយល់ទេកុំរត់លេងច្រើនពេកយ៉ាត់រត់ទៅវាចំហបេះដូងមកវិញធ្វើឲ្យយើងហត់ធ្វើឲ្យហត់ធ្វើឲ្យពិបាកហើយថាបកាហ្នឹងទុកជីកឡានទៅដល់ខែទៅបើមិនដឹងធ្វើម៉េចខ្វះហូបខ្លះទៅមិនដឹងធ្វើម៉េចអត់ត្រី
ឲ្យតកឹះយកមកពីទៅណាបើអត់ហើយហើយអ្នកក្រឲ្យគ្នាហូបឆ្ងាញ់បានអីហូបឆ្ងាញ់បើបើបើកភ្នែកឡើងប្រហុកផងអីផងយេបើយកបើថាមនុស្សមានប្តីអត់សូវប្រមាណទេឪពុកមីងជាពិសេសអ្នកម៉ាយហើយអ្នកពិការនេះគឺពិបាកព្រួយអារម្មណ៍ថាជាពិសេសចាស់ចាស់ហ្នឹងឲ្យគាត់អត់មានកូនមានចៅទៅពេលគាត់មានបញ្ហាឈឺស្កាត់ហ្នឹងអូយពិបាកចិត្តណាស់នៅតែឯងពិបាកចិត្តគិតមានអីសូវពិបាកចិត្តឯងគិតជំនួសគាត់ឯនេះហ្នឹងណាមានគាត់ឲ្យគិតទេតែគិតខ្លួនឯងបាទណាធ្លែកពេះធ្លែកពវិនណាធ្លែកពេះធ្លែកពវិនគឺវាតែអអូតើគេណាធ្លែកពវិនចាស់វិញណាគឺវាមិនចាស់ហ្នឹងហ៎ឯងសមអងចេះស៊ីហ៎សមអស់ហ្នឹងស៊ីខាងមកពីយើងប្រើកង់ធូរហ្នឹងដល់វាធូរទៅអុកកែតកែតកែតណាពុះជីពីត្រាប់តោនៅជាងក៏ដឹងហើយចេះឆ្នៃបាទមិនចេះធ្វើទេឥឡូវខ្ញុំគប់មិនចាញ់ចាញ់អត់តាំងតពុកតាំងតពុកគឺពវិញមកលេងក៏មកនេះជាងមក
តាស៊ីមប៉ាយអ៊ីអំពុំមីដិនបើកតូបឯងតែប៉ះក្នុងផ្ទះសិនអត់លុយបាទអត់លុយបើកតូបកូនជាង3នាក់បាទអង្គុយនឹងរឹងចាំមើលមីជាងចាំអង្គុយយូរមួយចេះយូរចេះអីយូរណាស់